ក្រោយ ស្រីគេលោបចេញ គេថា យើងមានសិទ្ធិសង្ស័យយើងមានសិទ្ធិចោទ ហ្នឹងហើយយើងមិនល្អ ឥឡូវបើសិនជាយើងដឹងច្បាស់100%ហើយយើងនៅតែចោទខុសទៀតអាហ្នឹងកំហុសយើងហ្នឹងហើយ ងាប់មួយឯង អាយើងឃើញគេសម្លាប់នៅមុខអាហ្នឹងនិយាយអ្នកផ្សេងណាយើង អត់មាន មានខ្លួន ទេនិយាយដៀបដាវាឡាត់បើនិយាយគេថាគេទៅស្អី យ៉ា ខ្ញុំមែន ទៅ គេគេ យើងឥឡូវយើងណូតហើយថាញ៉ាធីអឺខ្ញុំខ្លួនឯងខ្ញុំណូតហើយញ៉ាធីស៊ីហើយកូកូខ្ញុំអត់ឃើញ12នាក់ហ្នឹងឯង គេហ្នឹងបាច់ គ្នាដោះចុះក្រុមតាមផ្លូវ admin គេហ្នឹងឈប់ធ្វើថែ អត់មានអ្នកងាប់ទេ ទៅលើយានទៅលេង7នាក់តទៅសល់6នាក់សល់អេដល់មកគេកកប៊ីលីមែនកក